ទស្សនិកជនជាទីគោរពយោងតាមសារលិខិតអបអរសាទរក្នុងឱកាសទិវាអាស៊ានលើកទី 54ធ្វើឡើងនៅថ្ងៃទី 8ខែសីហាឆ្នាំ 2021សម្តេចយសហគមនបានលើកឡើងថាកម្ពុជានឹងបន្តជំរុញឲ្យអាស៊ានកាន់តែមានភាពរស់រវើកនិងភាពសុខដុមរមនាថែមទៀត បាទតាមសារលិខិតដដែលនេះសម្តេចដេជូហ៊ុនសែនក៏បានបង្ហាញមោទនភាពដែលអាស៊ានក្នុងរយៈពេល54ឆ្នាំកន្លងមកតែងតែមានស្មារតីគោរពគ្នាទៅវិញទៅមកលើគោលការណ៍ឯករាជ្យភាពអធិបតេយ្យភាពបូរណភាពដែនដីសមភាពនិងការមិនជ្រៀតជ្រែកក្នុងកិច្ចការផ្ទៃក្នុង កម្ពុជានឹងបន្តជំរុញឲ្យសហគមន៍អាស៊ានកាន់តែមានភាពរស់រវើកនិងសុខដុមរមនាថែមទៀតនេះជាប្រសាសន៍របស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក្នុងសារលិខិតអបអរសាទរក្នុងឱកាសទិវាអាស៊ានថ្ងៃទី 8ខែសីហាឆ្នាំ 2021 តាមសារលិខិតដែលបានបានព័ត៌មានហ្វ្រេសញូទទួលបាននៅថ្ងៃទី 7ខែសីហាឆ្នាំ 2021បានបញ្ជាក់ថាកម្ពុជាមានគោលបំណងជំរុញដំណើរការកសាងសហគមន៍អាស៊ានដោយផ្តោតលើការសម្រេចឲ្យបាននៅគោលដៅនិងកំណត់ប្រដូចផ្ដើមសំខាន់ដែលបានឯកភាពរួចហើយក្រុមផែនការលំអិតនៃសហគមន៍ទាំង 3របស់អាស៊ាននៅឆ្នាំ 2026ក្នុងនោះរួមមានផែនការមេសដែលពិការតភ្ជាប់អាស៊ានឆ្នាំ 2025និងផែនការការងារដំណាក់កាលទី 4នៃកំណត់ប្រដូចផ្ដើមសម្រាប់សមាហរណកម្ម
ែច្រវាក់ផ្គត់ផ្គង់ពិភពលោកតាមរយៈការបង្កើតនៅផលប្រយោជន៍ជាអតិប្រមាពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដែលមានស្រាប់និងកិច្ចព្រមព្រៀងស្ដីពីភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់ហៅកាត់ថា RCEP ដែលបានចុះហត្ថលេខាកាលពីពេលថ្មីៗនេះសម្ដេចតេជោហ៊ុនសែនមានប្រសាសន៍បន្ថែមថានៅពេលដែលយើងត្រៀមការងារមូលដ្ឋានសម្រាប់រៀបចំចក្ខុវិស័យសហគមន៍អាស៊ានក្រោយឆ្នាំ2025កម្ពុជានឹងបន្តជំរុញឲ្យសហគមន៍អាស៊ានកាន់តែមានភាពរស់រវើកនិងសុខដុមរមនាថែមទៀតយើងនឹងព្យាយាមលើកកម្ពស់ការការពារពលករចំណាក់ស្រុកនិងបង្កើនការគាំទ្រសម្រាប់របៀបវារៈស្ដីពីការអភិវឌ្ឍបៃតងនិងប្រកបដោយបរិយាបន្នការផ្លាស់ប្ដូរទៅរកការប្រើប្រាស់បច្ចេកវិទ្យា Digital សម្រាប់សហគ្រាសខ្នាតមីក្រូតូចនិងមធ្យមនិងសហគ្រិនភាពរបស់ស្ត្រីនិងយុវជនគឺជាវិស័យដែលយើងត្រូវយកចិត្តទុកដាក់សហគ្រាសខ្នាតមីក្រូតូចនិងមធ្យមគឺជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចក្នុងតំបន់របស់យើងហើយតំណាងឲ្យ 99% នៃស្ថាប័នធុរកិច្ចទាំងអស់ដែលភាគច្រើនជាកម្មសិទ្ធិរបស់ស្ត្រីនិងបានផ្ដល់ការងារសម្រាប់កម្លាំងពលកម្មជាង 80% នៅក្នុងបណ្ដាប្រទេសសមាជិកអាស៊ានដូច្នេះការគ្រប់គ្រងលើវិស័យទាំងនេះមិនត្រឹមតែជួយដល់ការស្ដារនិងជំរុញកំណើនសេដ្ឋកិច្ចប្រកបដោយបរិយាបន្នប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយធានាមិនឲ្យយើងមានការខកខានក្នុងការសម្រេចនូវគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិខណៈដែលមានការទទួលស្គាល់កាន់តែច្រើនថាស្ត្រីមានតួនាទីលើសពីការងារអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជានិងជំរុញការគ្រប់គ្រងលើរបៀបវារៈស្ដីពីស្ត្រីសន្តិភាពនិងសន្តិសុខលើសពីនេះទៀតយើងប្រាថ្នាលើកកម្ពស់កិត្តិនាមរបស់អាស៊ានក្នុងឆាកអន្តរជាតិនិងការចូលរួមចំណែកយ៉ាងសកម្មក្នុងប្រតិបត្តិការរក្សាសន្តិភាពនិងការកសាងសន្តិភាពក្រោមឆ័ត្រអង្គការសហប្រជាជាតិតាមរយៈសកម្មភាពនានាដូចជាសកម្មភាពមនុស្សធម៌លើវិស័យមីនដែលមជ្ឈមណ្ឌលតំបន់អាស៊ានសម្រាប់សកម្មភាពមីនអាចដើរតួនាទីសំខាន់សម្ដេចតេជោបានបន្តថាកម្ពុជាពេញចិត្តថែបំពន់អាស៊ានក្នុងនាមជាអង្គការដែលមានទស្សនៈសម្លឹងឆ្ពោះទៅពិភពខាងក្រៅនៅពេលដែលយើងខិតខំផ្សារភ្ជាប់ប្រជាជាតិអាស៊ីអាគ្នេយ៍ទាំងអស់ឲ្យក្លាយជាគ្រួសារដ៏រឹងមាំមួយយើងក៏នឹងខិតខំបន្តពង្រឹងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការឲ្យកាន់តែស៊ីជម្រៅនិងទូលំទូលាយថែមទៀតជាមួយដៃគូខាងក្រៅផងដែរដោយឈរលើស្មារតីសមភាពផលប្រយោជន៍និងការគោរពគ្នាទៅវិញទៅមកកម្ពុជានឹងខិតខំស្វែងរកលទ្ធភាពក្នុងការលើកកម្ពស់ភាពជាដៃគូជាមួយដៃគូសន្តិនិអាស៊ានដែលមានស្រាប់និងពង្រីកដៃគូខាងក្រៅរបស់អាស៊ានដោយផ្អែកលើគោលការណ៍នានារបស់អាស៊ានរួមទាំងនៅក្នុងទស្សនវិស័យអាស៊ានស្ដីពី Indo-Pacific
ដើម្បីជំនះនៅនិន្នាការភូមិសាស្ត្រនយោបាយអវិជ្ជមានយើងបដិញ្ញាលើកកម្ពស់របៀបវារៈដែលជំរុញស្មារតីសហប្រតិបត្តិការនិងគាំទ្រដល់មជ្ឈភាពអាស៊ានក៏ដូចជាភាពស្ងប់ស្ងាត់និងវឌ្ឍនភាពក្នុងតំបន់សម្ដេចសង្ឃឹមថា ពេលដែលយើងបង្ហោះទង់អាស៊ីននៅថ្ងៃនេះគ្រប់គ្នានឹងចងចាំនៅដំណើរដ៏វែងឆ្ងាយដែលយើងបានឆ្លងកាត់អស់ជាង ដើម្បីកោះបញ្ជាក់សារជាថ្មីពីការបដិញ្ញាចិត្តនិងសមត្ថភាពក្នុងការពង្រឹងនិងលើកកម្ពស់សន្តិភាពស្ថិរភាពសន្តិសុខនិងវិបលភាពក្នុងតំបន់សម្រាប់សុខុមាលភាពប្រជាជនរបស់យើងកម្មវិធីនេះឧបត្ថម្ភដោយFoodPanda ដឹកជញ្ជូនលើពីអាហារ